dans ta vie, n'est-ce pas? Il n'est pas possible de négocier avec le prince Cielo. In my own opinion, it is not or it will not be able to negotiate with Et, n'est-ce pas, imposé sur la base de l'accord de Genève de 1954. Dans cet accord, il a été toujours spécifié que les troupes étrangères ក្នុងចំណោមខ្មែរដែលបានទៅតាំងទីលំនៅនៅសហរដ្ឋអាមេរិកពីមុនពេលមានសង្គ្រាមយូរយារមកហើយភាគច្រើនគ្រាន់តែមានពាក្យសម្ដីសរសើរខ្ញុំខ្លះអំពីកិច្ចការដែលខ្ញុំធ្វើដើម្បីជួយជនភៀសខ្លួនខ្មែររួចហើយគេកិច្ចខ្លួនបាត់ទៅពិតមែនតែភាគច្រើនមានចិត្តចង់ជួយខ្មែរដែលទើបភៀសខ្លួនទៅដល់គេពុំសូវមានចង់មានការតាក់ទងនឹងបញ្ហាខ្មែរផ្ទាល់ទេដែលនាំឲ្យមានការស្មុគស្មាញដល់គ្រួសារនិងអាជីវកម្មគេឡើយលោកកឹមសុខដែលជាមិត្តកំសត់កម្រតាំងពីពេលទៅរៀននៅក្នុងរដ្ឋប្រកាន់ពូជសាសន៍ខាងត្បូងជាមួយគ្នាមកលោកនិយាយថាលោកពុំចង់តាក់ទងរឿងនយោបាយខ្មែរឡើយលោកជាប់រវល់រកស៊ីចិញ្ចឹមជីវិតខ្លាំងណាស់ពិតមែនខ្ញុំរកលោកពុំបានជួបទៀតឡើយក្រោយពីយើងបានជួបគ្នាម្ដងនិងបានទទួលទានបាយទឹកជាមួយលោកនៅគេហដ្ឋានលោកមកដោយខ្ញុំបានអង្វរលោកពេកទៅកឹមសុខសុខចិត្តយកអីវ៉ាន់ខ្ញុំទៅរក្សាទុកនៅផ្ទះលោកមួយពេលនៅពេលខ្ញុំធ្វើដំណើរឥតឈប់ក្រោយមកដោយបិទភ្នែកនិងទុកអវេទនាខ្មែរមិនបានលោកកឹមសុខនិងភរិយាលោកបានបង្កើតគណៈកម្មការជំនួយមួយដល់ជនភៀសខ្លួននៅក្នុងតំបន់អាលីនតោនជួយសម្រាលកិច្ចការលំបាកដែលអ្នកទើបមកដល់ថ្មីតែងជួបប្រទះក្នុងចំណោមមិត្តចាស់ៗដែលធ្លាប់បានធ្វើការជាមួយគ្នានៅភ្នំពេញនៅចុងទសវត្សរ៍បានសេចក្តីត្រូវការរំដោះជាតិនៅក្នុងស្រុកខ្មែរបានអេតចាយកង្វល់នេះជាទម្ងន់យ៉ាងធ្ងន់មកលើអ្នកឧបត្ថម្ភដែលពុំសូវមានពេលវេលាហើយដែលមានភារៈធំគួរសមទៅហើយក្នុងការជួយផ្ចង់ផ្ដើមជនភៀសខ្លួនឲ្យកសាងជីវិតថ្មីសមាគមខ្មែរនៅសហរដ្ឋអាមេរិកក៏ពង្រីកសកម្មភាពរបស់ខ្លួនចូលដល់តំបន់ត្រើយខាងកើតនៃសហរដ្ឋអាមេរិកក្រោយមកដោយមានការលំបាកដឹកនាំសមាគមដែលមានសមាជិករាប់រីករាយប៉ាយពេញផែនដីសហរដ្ឋអាមេរិកទាំងមូលសមាគមខ្មែរនៅសហរដ្ឋអាមេរិកបានបែងចែកជាបណ្ដោះអាសន្នមួយនៅឆ្នេរសមុទ្រខាងកើតក្នុងតំបន់ក្រុង Washington DC ជាប់មហាសមុទ្រអាត្លង់តិកមួយទៀតនៅឆ្នេរសមុទ្រខាងលិចក្នុងក្រុង Los Angeles រដ្ឋ California ជាប់មហាសមុទ្រ Pacific នៅក្នុងបាតកម្មមួយមុនរបស់បណ្ឌិតមកខិនថៃនាខែមិថុនាឆ្នាំ1975ខ្ញុំបានជួបលោកលឹកសំអឿននិងអ្នកស្រីឡុងបូតាដែលបានស្វាគមន៍ខ្ញុំយ៉ាងរីករាយនៅក្នុងសួនច្បារវិមានឯករាជ្យក្នុងទសវត្សរ៍ទី50លឹកសំអឿនជាមេបញ្ជាការយោធាចលនាខ្មែរសេរីដឹកនាំដោយលោកសង្ហុកថាញ់នៅតាមព្រំប្រទល់ដែនភ្នំដងរែកប្រឆាំងនឹងរាជរដ្ឋាភិបាលសង្គមរាស្ត្រនិយមរបស់សម្ដេចសីហនុក្រោយពេលសម្ដេចសីហនុត្រូវបានសភាដកចេញពីតួនាទីរបស់ព្រះអង្គជាព្រះប្រមុខរដ្ឋទៅកងទ័ពសង្ហុកថាញ់ចាញ់ទាំងអស់ត្រូវបានរំលាយចូលមកក្នុងកងយុទ្ធពលខេមរៈជាតិរបស់រដ្ឋាភិបាលសាធារណរដ្ឋខ្មែរដឹកនាំដោយលោកសេនាប្រមុខលន់នល់លឹកសំអឿនមានឋានរស័ក្តិជាវរសេនីយ៍ឯកនៅក្នុងឆ្នាំ1972លោកសង្ហុកថាញ់ខ្លួនឯងបានឡើងជានាយករដ្ឋមន្ត្រីមួយពេលដែរទីបំផុតលោកសង្ហុកថាញ់បានទទួលមរណភាពនៅក្នុងពន្ធនាគារវៀតណាមក្រោយប្រទេសទាំងពីរបានធ្លាក់ទៅក្នុងដៃកុម្មុយនីសខ្ញុំមានការកោតសរសើរលោកជាច្រើនដល់លោកលឹកសំអឿនលោកតែមានការមមាញឹកខិតខំផ្សាយអំពីស្ថានភាពកម្ពុជាឲ្យប្រជាពលរដ្ឋអាមេរិកកាំងដឹងឮគេឃើញមានម៉ាស៊ីនស្តង់ស៊ីលរវៃធនចាស់មានក្រដាសរ៉ូណេអូជាច្រើនដុំមានទឹកខ្មៅប្រឡាក់ពីពេញកម្រាលមានស្លាកសេចក្តីថ្លែងការណ៍សេចក្តីជូនដំណឹងដែលលោកនិងក្មួយរបស់លោកតែងរវៃបោះផ្សាយនៅ Washington និងផ្ញើទៅមិត្តភ័ក្តិនៅក្នុងក្រុងដទៃនៅពេលនេះលឹកសំអឿនជាសមាជិកសកម្មម្នាក់នៅក្នុងគណៈកម្មការប្រតិបត្តិទទួលខុសត្រូវមួយជាពិសេសលើកិច្ចការរំដោះជាតិនៅក្នុងក្របខ័ណ្ឌនៃសមាគមខ្មែរឆ្នេរសមុទ្រខាងកើតទន្ទឹមគ្នានឹងចលនាសីហានៅឆ្នេរសមុទ្រខាងលិចគណៈកម្មការនេះហៅថាគណៈកម្មការមូលមាត់គ្នាជាពាក្យដែលខ្ញុំប្រែពីពាក្យបារាំងដើមហៅថា Comal Chronicle គណៈកម្មការប្រតិបត្តិនេះមានឧត្តមសេនីយ៍ស័ក្តិសុទ្ធសុខនឧត្តមសេនីយ៍អៀងឆុងវីរៈសេនីយ៍ឯកលឹកសំអឿនលោកកុងថាន់និងវីរៈសេនីយ៍ឯកព្រំហន
ជាសមាជិក5រូបធ្វើការដោយទទួលខុសត្រូវផ្សេងៗគ្នាមានឋានៈស្មើគ្នាទាំងអស់ឥតបាឥតមេឥតប្រធានឥតនាយកឥតចាងវាងឥតអគ្គឥតមេបញ្ជាការដឹកនាំទទួលខុសត្រូវឡើយនេះជាអង្គភាពខ្មែរទី3ដែលបានកើតឡើងក្នុងសហរដ្ឋអាមេរិកក្រោយពេលខ្ញុំបានដឹងអំពីគណៈកម្មការខ្មែរនៅក្រៅប្រទេសដែលបណ្ឌិតគៀហ្វាពីមេតបានបង្កឡើងតាមបញ្ជាពីលោកសេនាប្រមុខក្រៅពីលោកលឹកសំអឿននិងលោកស្រីឡុងបូតាខ្ញុំបានពិភាក្សាយ៉ាងហ្មត់ចត់អំពីទូនាទីនៃគណៈកម្មការជាតិនេះជាមួយឧត្តមសេនីយ៍ស័ក្តិសុទ្ធសុខនពិតមែនតែគណៈកម្មការនេះមានគោលបំណងនឹងរំដោះជាតិឡើងវិញខ្ញុំក្តាប់ផែនការរបស់គណៈកម្មការនេះមិនបានសោះឡើយសេចក្តីប្រកាសអំពីឆន្ទៈនិងគោលបំណងធំបំផុតមានសពគ្រប់អស់ហើយប៉ុន្តែខ្ញុំរកមធ្យោបាយនិងរបៀបរិះរកមធ្យោបាយដើម្បីបំពេញគោលបំណងទាំងនោះមិនឃើញឡើយនេះជារោគគាមួយដែលបានយាយីរដ្ឋការខ្មែរជាយូរអង្វែងមកហើយរោគគានេះនៅតាមយាយីខ្មែរដែលបានភៀសខ្លួនដល់សហរដ្ឋអាមេរិករោគនេះធ្វើឲ្យខ្មែរមួយក្តាប់នៅអាមេរិកឆ្លងជំងឺដូនតាឈឺរបៀបនេះតទៅទៀតរោគគានេះតែងធ្វើឲ្យទន់ដៃទន់ជើងមិនហ៊ានសម្រេចទទួលខុសត្រូវប្រឹងណាស់បានត្រឹមតែញញឹមញញែមរុញចុះរុញឡើងគណៈកម្មការជាតិនេះគ្រាន់តែបានប្រជុំតែឥតបានធ្វើសេចក្តីសម្រេចណាមួយគេឥតបានសិក្សាធនធានដែលគេត្រូវការមុននឹងរៀបចំផែនការពុះពៀទៅរកធនធាននោះដោយមកពីការស្ទាបស្ទង់ទាំងងងឹតងងល់ដូច្នេះគណៈកម្មការមូលមាត់គ្នាតម្រូវឲ្យទទួលយកកម្រិតគ្រប់មុខដែលសមាជិករាយការណ៍ជូនឥតធ្វើការសម្រេចបានឡើយពីដើមជួរដឹកនាំខ្មែរចូលចិត្តប្រើពាក្យ consensus នេះជារោគគាមួយដែលប្រចាំជួរដឹកនាំខ្មែរប្រែឲ្យល្មមស្ដាប់បានថាសេចក្តីសម្រេចយកតាមគំនិតណាមួយដែលអ្នកទាំងអស់គ្នាគ្រប់គ្រងបានឥឡូវនេះគេនាំគ្នាប្រើពាក្យ collegial ប្រែពីពាក្យបារាំងថាការសម្រេចមួយដែលកើតឡើងពីអ្នកទាំងអស់គ្នាដូចជាកើតឡើងពីអង្គភាពតែមួយដូចនេះមូលមាត់គ្នាគេចូលចិត្តប្រើរបៀបដឹកនាំរបៀបមូលមាត់គ្នាដើម្បីជៀសវាងកុំឲ្យមានអ្នកក្រៅយល់ថាអង្គភាពណាមួយនេះត្រូវដឹកនាំដោយបុគ្គលណាម្នាក់ឬអនុម័តជាអត្តនោម័តតាមយោបល់សមាជិកណាមួយគេត្រូវរកឲ្យបាននៅសេចក្តីសម្រេចជាសមូហភាពមូលមាត់គ្នាគឺការសម្រេចទាំងអស់គ្នាតែគេមិនត្រូវរុះរើឡើយដូច្នេះហើយនៅពេលប្រជុំនីមួយៗគេមិនបានគិតអំពីគុណភាពនៃគំនិតណាមួយដែលអាចមានសភាពឬអត្ថប្រយោជន៍ប្រសើរជាងគំនិតណាមួយទៀតទេគេតែងតែយកចិត្តគ្នាទៅវិញទៅមកជាធំព្រួយបារម្ភតែម្យ៉ាងគេខ្លាចក្រែងគំនិតណាមួយនោះវាមិនត្រូវចិត្តទាំងអស់គ្នាហើយដែលអាចឃាខាំងមិនឲ្យសម្រេចមូលមាត់គ្នាបានខុសត្រូវគេអាចឆ្លើយថាចូលយើងមានសទ្ធាស្មើៗគ្នាកុំបន្ទោសកុំបង្ខំខ្ញុំខ្លះនិយាយថាខ្ញុំមានអាយុច្រើនណាស់ហើយជាង50ជាង80ជាង90នយោបាយជាគ្រឿងគំរក់ខ្ញុំស្អប់ឥតចង់លាយឡំនឹងនយោបាយទេខ្ញុំឥតចង់បានអីទៀតទេក្រៅពីកិត្តិយសបនស័ក្តិប្រកាសនិងអភ័យឯកសិទ្ធិយកមកចិញ្ចឹមខ្លួនទម្រាំស្លាប់ដោយមិនចាំបាច់ធ្វើការគំរក់ទាំងនោះដែលនាំឲ្យប្រឡាក់ដៃជើងខ្ញុំណាស់ចុះបើជាតិត្រូវការខ្ញុំខ្លាំងពេកខ្ញុំសុកចិត្តធ្វើជាអ្នកដឹកនាំខ្ញុំធ្លាប់ដឹកគូដោយដើរពីក្រោយគូឥឡូវនេះខ្ញុំដឹកនាំអ្នកទាំងអស់គ្នាដោយចាំមើលពីលើថាតើអ្នកទាំងអស់គ្នាធ្វើខុសឬត្រូវដឹងថាសម័យនេះជាសម័យប្រជាធិបតេយ្យសេរីពហុបកដើរតែតាមខ្ញុំមកវាត្រូវតាមមាគ៌ាលទ្ធិប្រជាធិបតេយ្យសេរីពហុបកនេះទៅហើយតែខ្ញុំថាហើយគ្មានអ្នកណាហ៊ានហើបមាត់និយាយពាក្យមួយម៉ាត់ទេតែមិនស្រួលខ្ញុំដើរចោលបាត់អត់ពីខ្ញុំអ្នកទាំងអស់គ្នាច្បាស់ជាគាំងស្ញែងគ្រាន់តែកោះប្រជុំមូលមាត់គ្នាធ្វើមិនកើតផងប៉ុន្តែអកុសលណាស់ចំពោះរបៀបគិតខាងលើរបស់ខ្មែរធម្មជាតិមិនបានបង្កើតមនុស្សផ្សេងគ្នាចាប់ពី2នាក់ឡើងទៅដែលមានយោបល់ដូចគ្នាតែមួយដើម្បីគ្រប់គ្រងឲ្យពិតប្រាកដគម្រោងការសហព័ន្ធចេញពុំបានផុតពីជំនួយផ្នែកសង្គមគិច្ចនិងការផ្ដល់ព័ត៌មានស្ដួយស្ដាងប៉ុណ្ណោះបន្តិចម្ដងលោកស្រីភាជអតីតអ្នកការទូតខ្មែរម្នាក់ដែលដឹកនាំសហគមន៍សមាគមខ្មែរគឺបោះបង់គម្រោងការនេះចោលទៅដើម្បីងាកមុខទៅរករិះគិតពីរបៀបបោះឆ្នោតនៅកម្ពុជាវិញក្រោយអង្គការសហប្រជាជាតិធ្វើអន្តរាគមន៍បោះឆ្នោតនៅកម្ពុជានៅឯហាវ៉ៃចំកណ្ដាលទី4លោកជំទាវហុងជាភរិយារបស់លោកសេនាប្រមុខដែលខំបីបាច់ថែរក្សាលោកទាំងយប់ទាំងថ្ងៃនៅក្មេងត្រឡុកនៅឡើយលោកជំទាវនឹងត្រូវការទ្រព្យសម្បត្តិជាច្រើនដើម្បីចិញ្ចឹមជីវិតរស់នៅរបស់លោកជំទាវ
ព្រមទាំងចិញ្ចឹមបីបាច់ថែរក្សាកូនតទៅមុខទៀតក្រោយពេលណាលោកសេនាប្រមុខស្លាប់ចោលគ្រួសារទៅដោយលោកសេនាប្រមុខមិនហ៊ានចំណាយធនធានដែលលោកមានសោះដើម្បីផ្ដុំកម្លាំងឡើងវិញក្នុងបុព្វហេតុនៃការរំដោះឬនយោបាយប្រយោលប្រឆាំងលទ្ធិខ្មែរក្រហមនៅកម្ពុជាការដឹកនាំរបស់លោកចេះតែលិចស្រឹមទៅរហូតដល់ឥទ្ធិពលដែលលោកសេនាប្រមុខធ្លាប់មានមករលាយបាត់អស់គ្មានសល់សូម្បីតែឱកាសដ៏ល្អនៅក្រៅប្រទេសក៏លោកសេនាប្រមុខឥតបានចាប់យកក្តាប់ឲ្យបានដើម្បីបង្កលក្ខណៈឲ្យអ្នកនៅក្រៅទៀតនៅតំបន់ព្រំប្រទល់ខ្មែរថៃចលនាឯទៀតដែលកាត់ឡើងដោយលោកងួននិងលោកកុងស៊ីឡាស់ក៏ចេះតែដំណើរការទៅមុខបន្តិចទៅហើយទីបំផុតនៅចុងឆ្នាំ1977លោកសេនាប្រមុខបានធ្វើដំណើរមកក្រុងវ៉ាស៊ីនតោនលើកនេះខ្ញុំឃើញមានការប្រអូសប្រទាញយ៉ាងគួរឲ្យធុញទ្រាន់ពីសំណាក់អតីតនាយទាហានខ្មែរម្នាក់ដែលមានឈ្មោះល្បីក្នុងការចាក់រុកធ្វើឲ្យក្រុមជនភៀសខ្លួនខ្មែរនៅតំបន់វ៉ាស៊ីនតោនបែកបាក់គ្នាក្នុងកិច្ចការរបស់ខ្ញុំបានចាត់ទុកទៅហើយថាដរាបណាមានបុគ្គលរលែមមួយរូបនេះនៅលីឡំជាមួយការខំប្រឹងប្រែងរបស់លោកសេនាប្រមុខឬរបស់វរៈជនខ្មែរណាមួយឯទៀតនឹងមិនបានសម្រេចឡើយទោះបីខ្ញុំមានការរលឹកដល់លោកសេនាប្រមុខយ៉ាងណាខ្ញុំនិងប្រពន្ធខ្ញុំខំមាត់នៅស្ងៀមធ្វើមិនដឹងមិនឮអំពីដំណើរមកដល់តំបន់វ៉ាស៊ីនតោនរបស់លោកសេនាប្រមុខនិងលោកជំទាវឡើយអនិច្ចាសន្និសីទសារព័ត៌មានគួរឲ្យខ្លោចចិត្តរបស់លោកសេនាប្រមុខនៅពេលព្រះអាទិត្យកំពុងចែងចាំងរស្មីមកយ៉ាងខ្លាំងនៅលើសួនច្បារស្មៅដែលគេទើបនឹងកាត់ត្រឹមស្មាលោកសេនាប្រមុខដើរចេញពីរថយន្តរបស់លោកជាមួយលោកជំទាវនិងប្រុសគុជជាបុត្រលោកដោយទប់ខ្លួនលោកទៅលើឈើច្រត់អាជ្ញាធរមិនអនុញ្ញាតឲ្យលោកចូលទៅក្នុងស្ថានទូតឡើយនៅមុខអ្នកសារព័ត៌មានព្រមទាំងខ្មែរនិងអាមេរិកចំនួនជាង100នាក់ដែលបានមកស្ដាប់លោកសេនាប្រមុខអានសេចក្តីប្រកាសរបស់លោកមួយដោយលោកតែងធ្លាប់ធ្វើពីដើមទីមកនៅក្នុងទួលសួនច្បារធំក្បែរអគារគេហដ្ឋានរបស់ស្ថានទូតខ្មែរនៅក្រុង Washington DC លោកសេនាប្រមុខប្រកាសថាលោកនៅជាប្រធានាធិបតីសាធារណរដ្ឋខ្មែរដដែលចំណុចខ្លាំងនៃសេចក្តីប្រកាសនេះគឺលោកសូមឲ្យរដ្ឋាភិបាលនិងប្រទេសជាមិត្តទូទាំងពិភពលោកជាពិសេសអង្គការសហប្រជាជាតិឲ្យដេញពួកខ្មែរក្រហមគឺពួកកម្ពុជាប្រជាធិបតេយ្យចេញពីអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនិងធ្វើការគៀបសង្កត់ទៅលើពួកខ្មែរក្រហមនេះឲ្យបន្ធូរដង្កាប់របស់ខ្លួនទៅលើប្រជាជនខ្មែរពី3ថ្ងៃមុននេះបញ្ញវន្តខ្មែរមួយក្រុមតូចបានរៃប្រាក់គ្នាដើម្បីធ្វើដំណើរទៅញូវយ៉កជួបពិភាក្សាជាមួយឯកអគ្គរដ្ឋទូតបរទេសមួយចំនួននៅអង្គការសហប្រជាជាតិក្នុងនាមលោកសេនាប្រមុខលន់នល់ប្រទេសខ្លះបានសន្យាថានឹងរក្សាការទទួលស្គាល់សាធារណរដ្ឋខ្មែរដដែលគេមិនត្រូវធ្វើប្រងើយកន្តើយបណ្ដោយឲ្យខ្មែរក្រហមកាប់សម្លាប់ប្រជាជនរាស្ត្រខ្មែរតាមអំពើចិត្តជាពិសេសទៀតអង្គការសហប្រជាជាតិមិនត្រូវអនុញ្ញាតឲ្យពួកខ្មែរក្រហមនេះតំណាងប្រជាជនរាស្ត្រដែលខ្លួនកាប់សម្លាប់នៅក្នុងអង្គការកម្ពុជាពិភពលោកដូចនេះឡើយលោកបានទទួលដំណឹងនេះហើយលោកសេនាប្រមុខមានស្មារតីប្រុងប្រៀបរៀបចំរដ្ឋាភិបាលមួយថ្មីនៅពេលល្ងាចក្រោយពេលសន្និសីទនៅក្នុងសួនលោកសេនាប្រមុខបានជួបជាមួយខ្មែរភៀសខ្លួនមួយក្រុមធំនៅសន្តាគាររបស់លោកដើម្បីរៀបចំបេក្ខភាពរដ្ឋាភិបាលរំដោះជាតិមួយពេលនោះលោកជំទាវមានយោបល់ថាបើអស់លោកអ្នកដឹកនាំប្រុសនៅតែនាំគ្នាផ្ដាច់លោកជំទាវជាស្ត្រីមិនព្រមឲ្យលោកជំទាវចូលប្រឡូកដឹងឮក្នុងចលនានយោបាយរំដោះជាតិនេះទេលោកជំទាវនឹងមិនអនុញ្ញាតឲ្យយកប្រាក់កាក់របស់លោកសេនាប្រមុខទៅប្រើប្រាស់ជាដាច់ខាតតាំងពីពេលនោះរហូតដល់ពេលខ្ញុំឡើងយន្តហោះពេលចេញដំណើរទៅរដ្ឋកាលីហ្វ័រញ៉ាដើម្បីថ្លែងវិយោគកថាចុងក្រោយបំផុតលាលោកសេនាប្រមុខនៅពេលលោកទទួលមរណភាពក្នុងឆ្នាំ1985គេឥតដែលបានឮឈ្មោះឮសម្លេងលោកសេនាប្រមុខលន់នល់នៅក្នុងរង្វង់នយោបាយខ្មែរទៀតសោះឡើយ